បាទខ្ញុំបាទហេងថាសវុទ្ធសូមគោរពបងប្អូនជនជាតិខ្មែរទាំងអស់ព្រះសង្ឃជាទីសក្ការៈក្នុងនាមខ្ញុំជាជនជាតិអាមេរិកកំណើតខ្មែរម្នាក់ខ្ញុំបាទហេងថាសវុទ្ធសូមធ្វើការអំពាវនាវចំពោះបងប្អូនខ្មែរអាមេរិកទាំងអស់ដែលរស់នៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ានិងទីក្រុងនានាជុំវិញទីក្រុងឡុងបិចព្រមទាំងបងប្អូនខ្មែរអាមេរិកទាំងអស់ដែលរស់នៅជិតរដ្ឋកាលីហ្វ័រញ៉ាសូមមករួមប្រជុំចំពោះវត្តមាននៃលោកសមាជិករដ្ឋសភាអាមេរិកមួយរូបគឺលោកអេលិនលេវិនថុលដែលលោកនឹងមកធ្វើសេចក្តីថ្លែងការណ៍អំពីច្បាប់លេខ728ដែលវត្តមានរបស់លោកនឹងធ្វើឡើងនៅថ្ងៃសៅរ៍ទី6ខែសីហាឆ្នាំ2016នេះនៅទីក្រុងឡុងបិចក្នុងវិទ្យាល័យមួយគឺ Gabrielo High School នៅអាសយដ្ឋានលេខ2001 Santa Fe Avenue ទីក្រុងឡុងបិច Zip Code 9810បាទខ្ញុំសូមបញ្ជាក់ប្រាប់បងប្អូនថាវត្តមានចំពោះបងប្អូននៅសេចក្តីថ្លែងការណ៍រួមប្រជុំរបស់លោកព្រឹទ្ធសមាជិករដ្ឋសភាអាមេរិកអេលិនលេវិនថុលនេះគឺមានសារៈសំខាន់ខ្លាំងណាស់បាទច្បាប់728នេះជាអាវុធមួយដែលអាចពុះបំបែកអំពើឈ្លានពានរបស់សត្រូវទាំងឡាយដែលមានបំណងអាក្រក់ចំពោះប្រទេសកម្ពុជានិងចំពោះជនផ្ដាច់ការជនកុម្មុយនីសទាំងឡាយដែលកំពុងតែកាន់អំណាចហើយច្បាប់728នេះកាលណាមានសុពលភាពជាធរមានសហរដ្ឋអាមេរិកនឹងធ្វើការអន្តរាគមន៍ចំពោះភាពមិនប្រក្រតីណាដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាហើយច្បាប់នេះនឹងអនុវត្តជាធរមានទោះបីស្ថិតនៅក្នុងប្រធានាធិបតីនៃគណៈបកណាក៏ដោយដូច្នេះហើយចំណុចសំខាន់បំផុតដែលខ្ញុំមានការចាប់អារម្មណ៍ហើយខ្ញុំយល់ឃើញថាអ្វីដែលក្រុមលោកសមាជិករដ្ឋសភាអាមេរិកអេលិនលេវិនថុលកំពុងតែធ្វើនោះគឺជាសកម្មភាពមួយដែលជួយដល់ជនជាតិខ្មែរយើងប្រទេសខ្មែរយើងជាពិសេសណាចំពោះច្បាប់ទាំងឡាយដែលនឹងអនុវត្តពេលដែលច្បាប់លេខ728នេះនឹងមានជាធរមានសំខាន់បំផុតច្បាប់នោះគឺសេចក្តីសម្រេចណាប្រឆាំងនឹងថ្កោលទោសគ្រប់ទម្រង់នឹងការប្រើអំពើហិង្សាផ្នែកនយោបាយដាក់ទណ្ឌកម្មកម្ពុជាចំពោះការរំលោភសិទ្ធិមនុស្សដែលកំពុងមានឡើងនៅក្នុងប្រទេសកម្ពុជាហើយចំណុចសំខាន់នៃច្បាប់728នោះគឺការទួតប្រណិតការបោះឆ្នោតនៅប្រទេសកម្ពុជាការផ្ទេរអំណាចនៅប្រទេសកម្ពុជាសំខាន់បំផុតគឺដាក់ការដាក់ទណ្ឌកម្មនិងការថ្កោលទោសបាទពីមុនមកបងប្អូនឃើញស្រាប់ហើយទោះបីអង្គការសហជាតិក្តីមហាអំណាចនានាក្តីក្រំតែសម្ដែងការព្រួយបារម្ភព្រោះពុំទាន់មានច្បាប់ឬអន្តរាគមន៍ណាអំពីមហាអំណាចនៃពិភពលោកជាពិសេសសហរដ្ឋអាមេរិកទេចំណុចសំខាន់នៃការប្រជុំនេះជាពិសេសគឺការកែតម្រង់ការបោះឆ្នោតនិងយុត្តិធម៌នៅកម្ពុជានៅឆ្នាំ2017-18ខាងមុខនេះដូច្នេះគ្រប់គណៈបកទាំងអស់មិនថាឡាយគណៈបកសង្គ្រោះជាតិទេគណៈបកទាំងឡាយដែលមាននៅក្នុងប្រទេសត្រូវតែយល់ថាសារៈសំខាន់នៃច្បាប់728ដែលសហរដ្ឋអាមេរិកជាពិសេសសភាសហរដ្ឋអាមេរិកលោកអេលិនលេវិនថុលកំពុងតែរៀបចំនេះគឺជាគ្រាប់បែកមួយគ្រាប់ដ៏ខ្លាំងស្មើនឹងគ្រាប់បែកនុយក្លៀដែលអាចកំចាត់អំពើឈ្លានពានរបស់បរទេសជិតខាងនិងអាចធ្វើយ៉ាងណាដើម្បីផ្លាស់ប្ដូរនិងកែទម្រង់នយោបាយនៃប្រទេសកម្ពុជាឲ្យមានលក្ខណៈប្រជាធិបតេយ្យពិតប្រាកដសមតាមសន្និសីទទីក្រុងប៉ារីសដែលអន្តរជាតិបានខិតខំប្រឹងប្រែងយ៉ាងសកម្មអស់រយៈជិត30ឆ្នាំកន្លងមកហើយតែទីបំផុតដោយសារយួននិងពួកកុម្មុយនីសបានពង្រឹងកម្លាំងខ្លាំងក្លាហើយអ្នកនយោបាយខ្មែរដែលមិនកុម្មុយនីសពុំយល់ច្បាស់អំពីពួកកុម្មុយនីសទើបយើងទទួលលទ្ធផលបែបនេះដូច្នេះច្បាប់728ដែលលោកអេលិនលេវិនថុលនិងក្រុមរបស់លោកបានខំធ្វើ
ហើយនឹងមានវត្តមាននៅទីក្រុងឡុងបិចនៅថ្ងៃ6ខែសីហាឆ្នាំ2016ខាងមុខនេះគឺជាអនុភាពឬក៏ជាវត្ថុដ៏ស័ក្តិសិទ្ធិមួយដែលអាចកម្ចាត់នៅអវ័យទាំងឡាយដែលពុំល្អជាពិសេសដើម្បីកម្ចាត់ពួកកុម្មុយនីសបាទខ្ញុំសូមជម្រាបជូនបងប្អូនថាលោក Ellen Leventhal ណារូបនេះពុំសូវច្បាស់ទេបាទដោយសារប្រព័ន្ធក្នុងFacebook របស់ខ្ញុំពលឺចាំងពុំសូវល្អណាខ្ញុំសូមជម្រាបជូនបងប្អូនខ្មែរអាមេរិកនិងបងប្អូនខ្មែរនៅក្រៅប្រទេសជាពិសេសក្នុងប្រទេសនៅក្នុងប្រទេសកម្ពុជាណាតាមរយៈវត្តឈុអាស៊ីសេរីខ្ញុំសូមបង្ហាញអំពីប្រវត្តិលោក Ellen Leventhal បន្តិចបាទនៅចន្លោះឆ្នាំ1999 2000នៅពេលនោះខ្ញុំបានរស់នៅទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាខ្ញុំចាប់ផ្ដើមស្គាល់ឈ្មោះលោក Ellen Leventhal តាមរយៈសារព័ត៌មាននៅប្រេស Telegram នៃទីក្រុងឡុងបិចដោយខ្ញុំបានចាប់អារម្មណ៍ឃើញថាឈ្មោះនេះចុងគឺឈ្មោះដូចខ្ញុំបាទ Leventhal ដូច្នេះហើយខ្ញុំចង់ដឹងថាតើសកម្មភាពរបស់លោក Leventhal ធ្វើអ្វីខ្លះនៅក្នុងចន្លោះឆ្នាំនោះលោកជាតំណាងរាស្ត្រដ៏សកម្មរូបនៃសង្កាត់ទីក្រុងឡុងបិចហើយលោកមានសេចក្តីក្លាហានណាស់លោក Leventhal ជាវាគ្មិនមួយរូបដែលពូកែសម្ដីហើយមានប្រជាប្រិយចំពោះជនជាតិអាមេរិកតាំងពីឆ្នាំ2000ម្ល៉េះកាលនោះលោកបោះឆ្នោតជាតំណាងរាស្ត្រសង្កាត់មួយនៅក្រុងឡុងបិចដែលវីរភាពរបស់លោកអ្វីដែលលោកបានធ្វើគឺលោកបានទាមទារណាចំពោះការលែងយកលុយនៅស្ពានមួយគឺស្ពាននៅសាន់ពេដ្រូគឺឆ្លងពីទីក្រុងឡុងបិចទៅសាន់ពេដ្រូរាល់ការឆ្លងទាំងឡាយយើងត្រូវចំណាយលុយបាទ1ដុល្លារទៅតាមតម្លៃដែលគេកំណត់នៅពេលនោះលោក Leventhal បានធ្វើការទាមទារប្រឆាំងចំពោះកុងត្រាដែលស្ពានសាន់ពេដ្រូនោះមានរយៈកាលតែ100ឆ្នាំក៏ប៉ុន្តែនៅពេលនោះដល់ហើយគេនៅតែទារដូច្នេះលោក Leventhal បានបញ្ចេញសកម្មភាពមួយណាបានទាមទារនៅរដ្ឋសភាអាមេរិកជាពិសេសទាមទារអាជ្ញាធរនីតិក្រុងឡុងបិចនៃរដ្ឋកាលីហ្វ័រញ៉ាដើម្បីបញ្ឈប់ការទាមទារប្រាក់ឈ្នួលឬក៏តម្លៃស្ពានដែលត្រូវឆ្លងពីទីក្រុងឡុងបិចទៅទីក្រុងសាន់ពេដ្រូដែលកាលនោះបងប្អូនខ្មែរយើងពុំសូវចាប់អារម្មណ៍ចំពោះលោក Ellen Leventhal ទេក៏ប៉ុន្តែជនជាតិអាមេរិកគេស្គាល់លោក Ellen Leventhal នោះតាំងពី15ឆ្នាំកន្លងមកហើយដូច្នេះខ្ញុំបានចាប់អារម្មណ៍ឈ្មោះលោក Ellen Leventhal តាំងពីឆ្នាំ2000ម្លេះនៅពេលដែលខ្ញុំបានឃើញលោកធ្វើសកម្មភាពជួយជនជាតិខ្មែរយើងជាពិសេសខ្ញុំបានជួបលោកនៅទីក្រុង Washington DC នៅពេលដែលខ្ញុំទៅធ្វើបាតកម្មនោះខ្ញុំបាននិយាយជាមួយលោក Ellen Leventhal អំពីវីរភាពរបស់លោកដែលទៀមទាណាបញ្ឈប់ការយកប្រាក់នៅស្ពានសាន់ពេដ្រូគាត់សើចបាទដូច្នេះអ្វីដែលលោក Ellen Leventhal ធ្វើកិត្តនាមលោក Ellen Leventhal ធ្វើនោះគឺដើម្បីជនជាតិខ្មែរដើម្បីប្រទេសកម្ពុជាដូច្នេះជាឱកាសល្អមួយដែលបងប្អូនខ្មែរអាមេរិកណាគ្រប់ស្រទាប់ទាំងអស់ត្រូវតែគ្រប់គ្រងសកម្មភាពរបស់លោក Ellen Leventhal ជាពិសេសច្បាប់728ដែលរដ្ឋសភាអាមេរិកបានអនុម័តរួចហើយដូច្នេះបើបងប្អូនចង់ជ្រាបច្បាស់ពិស្ដាអំពីច្បាប់លេខ728នេះតើមានសារៈប្រយោជន៍យ៉ាងណាសូមអញ្ជើញមកជួបរួមប្រជុំនៅទីក្រុងឡុងបិចថ្ងៃទី6សីហាឆ្នាំ2016នៅវិទ្យាល័យ Gabriel High School បាទគឺ Gabrielo បាទសំទោស Gabrielo High School នៅផ្លូវលេខ201 Santa Fe Avenue ទីក្រុងឡុងបិច Zip Code 9810ខ្ញុំជឿជាក់ថាបងប្អូននៅទីក្រុងឡុងបិចប្រកាសជាស្គាល់វិទ្យាល័យ Gabrielo នោះច្បាស់ណាស់បាទគឺនៅផ្លូវ Santa Fe 201ដែលជាមោទនភាពមួយចំពោះជនជាតិខ្មែរយើងដែលសភាអាមេរិកលោក Ellen Leventhal បានធ្វើដើម្បីមាតុភូមិកម្ពុជាដ៏កំសត់របស់យើងការពិតទៅប្រទេសកម្ពុជាយើងជាប្រទេសមួយដែលអភ័ព្វដែលពួកកុម្មុយនីស្ត
บานสำหรับจนกุมนี่ยังอ้อแต่งเนศาเทนรัตยังเนอริจินยมกลอยไงดับเปลมเมษาชนะมวยป้อนผมบุรุษเจ็ดสัปรังที่เลียนวิเคียนนี่ให้ได้ที่อนุสาวรีย์ดอกจูจอดได้สหรัฐอเมริกาก่อสร้างจุดสายเพียบยนต์มวยรอฮดดอกจนกินอเมริกันตูเตียงประเทศนึงสกอลลุกบานสกอลประเทศกัมพูชีตามระยะเรื่องเลียนวิเคียนโดยเช่นให้โอกาสดอลอนี่สมบูรณ์ขมายอเมริกันต่างอ้อเมตาหมกร่วมประชุมจีกตะยุ่งดับใบสนับอวยบานพื้นสนาจมพัวการอธิบายสาระประโยชน์ในฉบับปรมปรอยมาให้ปรมใบจะมวยคะแนนได้ขยมโซมอภิมณีดอกบอมโอนขมายอเมริกันแต่งอ้อในแค่วิจารขมุกนี้โซเมตาหมกบอชนาวขนมเนียมบอมโอนจิตจนจิตอเมริกันกับนาดขมายบอมโอนเมียนสุดบอชนาวเจอเรื่อนะเน็ตดังนอมตัวใบบอมโอนในขนมขณะปะนากระดอยแต่ขยมโซมันจะถ่าฉบับเล็กปรมปรอยมาให้ปรมใบนี้บาการล้างจิตโทรมีนตืออนาคตตัวใบประทินในทบไดนุนขนมกระดาปะนากระดอยซาเทนรัตหรือประเทศทบไตกระดอยหนึ่งเตยแต่อนุวัตดำใบช่วยประเทศกัมพูชีจงนักสำคัญในฉบับลำเปรย์มาเผยผมใบนี้คือกาดัตุนกรรมกาเกาโตมันเหม็นเกี่ยวกาสำแดงปลุยบารมแต่องค์การสามจิตหรือมหาอำนาจตัวใบอเมริกทเวกันลองนุเตอร์นุเตเนเปิดได้ยึดบ้านฉบับนู่นเฮยังชุบมีนกาปลุยบารมยังชุบสนาตะออยรัฐาภิบาลฮุนเซนทั่วให้คือยังเติร์ดดัตต้นกรรมหนึ่งเก่าตัวเนปีนุกาบอชนอตเนปติกรรมไปเชียบาประกอบด้วยยุทธทรในชั้นนำปีปอนต์ตับผลเปิลปีปอนต์ตับผลใบกันนักปะสนาจิตกันนักปะได้เหมือนกุมันนี่บอกกับจิตเนี่ยหายพวกกุมันนี่หนึ่งเติร์ดบาราจีสมกุลสมจุ่มเรียบเรียบบาท